ពីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍11កើតខែពិសាឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2៦ត្រូវនៅថ្ងៃទី6ខែឧសភាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានបទយកាស្ដីអំពីដំណើរទស្សនកិច្ចរបស់លោកកឹមសុខាទៅកាន់សហរដ្ឋអាមេរិកនីតិសុខភាពទម្លាប់ការអាចច្រមុះអាចគ្រោះថ្នាក់ចំពោះសុខភាពអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី83 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីធម៌អ្វីដែលអ្នកគោរពប្រតិបត្តិធ្វើទៅហើយប្រកបដោយមង្គលដ៏ប្រសើរ ចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅបទយូហ្គាស្ដីអំពីដំណើរទស្សនកិច្ចរបស់លោកកឹមសុខាទៅកាន់សហរដ្ឋអាមេរិកចាសសម្រាប់បទយូហ្គានេះរាយការណ៍ជូនដល់លោកសុខមិទ្ធុខ្មែរប៉ុស្តិ៍សូមជូននីតិសុខភាព នាទីសុខភាពទំលាប់កេះអាចច្រមុះអាចគ្រោះថ្នាក់ចំពោះសុខភាពចាសសម្រាប់នាទីនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនចូលចិត្តកេះអាចច្រមុះមិនត្រឹមតែជាទំលាប់អាក្រក់ទេតែក៏គ្រោះថ្នាក់ចំពោះសុខភាពផងដែរ មនុស្សយើងគ្រប់គ្នាតែងតែមានហើយនៅទម្លាប់អាក្រក់ជាច្រើនអ្នកខ្លះចូលចិត្តទន្ទ្រាំជើងពេលកំពុងអង្គុយញ៉ាំអីខណៈពេលដែលអ្នកខ្លះទៀតមិនចូលចិត្តមើលទូរទស្សន៍យូរៗនិងច្រើនម៉ោងអ្នកខ្លះទៀតចូលចិត្តញ៉ាំគ្រឿងស្រវឹងច្រើនៗខណៈដែលពេលអ្នកខ្លះទៀតមិនចូលចិត្តហាលថ្ងៃយូរៗប៉ុន្តែនៅពេលនេះយើងនឹងលើកយករឿងនេះមកនិយាយ ការដែលចូលចិត្តខ្វះអាចច្រមុះមិនត្រឹមតែជាទម្លាប់អាក្រក់មួយទេតែក៏ផ្ដល់គ្រោះថ្នាក់ដល់ចំពោះសុខភាពផងដែរដោយមិនខ្វល់ថានៅពេលដែលធ្វើតែឯងក៏ដោយឬនៅពេលដែលមានមនុស្សជុំវិញខ្លួនក៏ដោយប្រសិនបើអ្នកមានខ្លួនហើយសូមស្ដាប់ការរៀបរាប់របស់ខ្ញុំបាទអ្នកជំនាញនិយាយថាការកែអាចច្រមុះមិនត្រឹមតែជាទម្លាប់អាក្រក់ទេតែវាធ្វើឲ្យសុខភាពរងនៅផលប៉ះពាល់ផងដែរ រឿងនេះបានកើតឡើងជាច្រើនមកហើយជាពិសេសអ្នកដែលមានទម្លាប់អាក្រក់បោកសំរួមជាមួយផងដូចជាការរកដៃចូលទៅក្នុងរន្ធច្រមុះជាដើមពិតមែនហើយមនុស្សគ្រប់រូបបានដឹងហើយថាពួកគេកេះអាចច្រមុះហើយគឺមិនយកមកញ៉ាំឡើយប៉ុន្តែអ្នកខ្លះក៏បានញ៉ាំវារួចទៅហើយអ្វីដែលធ្វើឲ្យគ្រោះថ្នាក់ខ្លាំងបំផុតនោះគឺថានៅពេលដែលស្បែករបស់មនុស្សយើងមានមេរោគទុំនៅលើច្រើនណាស់ ស្បែកបើវាជារឿងធម្មតាយើងមើលមេរោគនោះមិនឃើញឡើយតែវាជាការពិតវានឹងអាចធ្វើឲ្យមានជំងឺបានប្រសិនបើអ្នកមិនប្រុងប្រយ័ត្ននោះបើមេរោគទាំងនោះបំបែកកូនចៅរបស់វាច្រើនរហូតដល់មិនអាចគ្រប់គ្រងបាននឹងចូលខ្លួនរបស់យើងតាមរយៈស្បែកដែលរហែកនោះអ្នកនឹងទទួលបាននូវជំងឺផ្សេងៗ នៅលើស្បែករបស់អ្នកមានមេរោគខ្លាំងណាស់ដែលវាអាចបង្កជាជំងឺលើរាងកាយបានជាពិសេសបង្កជាការរលាកស្បែកកកខ្ទុះក្រមស្បែកនិងពុលអាហារជាដើមប៉ុន្តែអ្វីដែលជាការពិតនោះគឺថាបាក់តេរីមួយនេះអាចចូលក្នុងខ្លួនមនុស្សយើងបានយ៉ាងងាយនៅពេលដែលយើងមានទម្លាប់អាក្រក់នោះ
bay chỉ dạng nào có đói, nơi tới đây nhẹ kẻ ách trọng mốc, rồi hốt đào miền chiên tạch tạch chảnh mốc, đói mình đang khuôn, bạ tờ ri kháng lứa, đứng sợ bài chết, hái châu không chả rộm chìm rồi bỏ nẹ, bán nhàng chạp rồi há, nâng bằng co côn chào rồi bỏ vía, cánh tay tràn láng, rồi hốt đào cao chết cho người bàn. Sở hợp sự cơ đầy mốc, các bọ xa rai khẳng lửa ní, mình bé miền này thà, nét trời bình chục các ai chở mốc tiền sống nụ tì. Tại, cua tại miền đáng cầm nọt, các ai chở mốc, cua tại chỉ rương thò mạ đá, và sân bà miền ca rồ mốc, rứ dô thà, chở mốc miền ai chở mốc chở đàn phê. Còn tại, và sân bà chỉ miền là vậy, nực nông chở mốc nụ tì, cua tại công dụng mà riêng đại tài kế, rứ thơ ở vầy lời. ចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភៀតទី83ដែលជាភៀតបញ្ចប់ចុងខែមេសាឆ្នាំ1977យួនហាណូយសម្រេចបំណងដល់ធំធេងត្រួតត្រាប្រទេសវៀតណាមទាំងមូលចំណែកឯប្រទេសកម្ពុជាត្រូវយួនត្រួតត្រាយ៉ាងអាថ៌កំបាំងដោយយកឈ្មោះអង្គការអាណាមិកមកដើរតួជំនួសដើម្បីសងគុណអង្គការបោកសម្ដេចសីហនុឲ្យចូលស្រុកហើយនាំយកទៅឃុំឃាំងរួចវាកែច្នៃប្រទេសកម្ពុជា ឲ្យខ្លាយទៅជានគរព្រីស៊ីខ្មោចសម្ដេចសីហនុឆ្លេឆ្លាសសេសម្បត់3ច្បាប់ទៅតាក់ទងអតីតមិត្តផានយ៉ាងដុកតែមិត្តក្បត់នេះផ្ញើសម្បត់សម្ដេចសីហនុឥតបើកស្រោមត្រឡប់មកវិញមានអ្នកកសែតខ្លះសួរផានយ៉ាងដុងពីរឿងនេះផានយ៉ាងដុងឆ្លើយតបយ៉ាងកំបុតកំបុយមកវិញថាសីហនុគ្មានប្រយោជន៍អ្វីទេយីទៀងសួរលោកត្រីចៅបញ្ជាក់ថាដូច្នេះចំពោះរឿងរណសិរ្សរោចរោបខនោះមេបញ្ជាការធំជីណូណា ហើយអ្នកនៅក្រៅបង្គាប់ជីណូណាលោកត្រីចៅឆ្លើយភ្លាមថាមេបញ្ជាការធំគឺចរាចរណ៍របស់យួនហាណូយទាំងអស់ចំណែកអ្នកធ្វើការជាបន្តបន្ទាប់គឺសមាជិករោចរោបខមែនតែនពេលនោះយាយទៀងយកដៃទះថ្ងាសហើយនិយាយថាខ្ញុំយល់និងអស់សង្ឃឹមហើយករណីយាយយួនកឹមលៀងជាចារកិច្ចរបស់យួនហាណូយលួចបន្លំធ្វើជាប្រធានរណសិរ្សរោចរោបខខ្លាំងខ្លាយ គឺជាកញ្ចក់ទឹកអាចឆ្លោះមើលឃើញស្នៀតយួនហាណូយតាំងពីអតីតកាលរហូតដល់បច្ចុប្បន្នកាលនេះករណីនេះមិនខុសពីករណីអាចារ្យមានឬសើងងុកមិញឬករណីអាចារ្យសុកហៅទូសមុទ្រករណីសលុតសហៅពលពតទេសភាពខាងក្រៅរបស់ខ្មែរទាំងនោះគឺវាឆ្លេឆ្លាបង្ហាញឲ្យឃើញថាវាធ្វើការបម្រើខ្មែរការពិតវាលួចបញ្ចេញសកម្មភាពស្របស្របបណ្ដោយបកខ្មែរនានាសង្ងំលាក់ពោះសៀបស្ទងយូហ្គា បើឃើញថាមានឱកាសល្អឬមានឧបសគ្គចំពោះបាក់វាក្រុមចារកិច្ចនេះត្រូវរៀបការជាបន្តយ៉ាងស្ងាត់និងច្បាស់លាស់បំផុតឲ្យយួនវៀតមិញឬវៀតកុងកញ្ឆាយកជ័យជំនះឬកំទេចខ្មែរឲ្យទាន់ពេលវេលាមូលហេតុនេះហើយទើបយួនហាណូយអាចឆ្នៃប្រឌិតព្រឹត្តិការណ៍នានាក្នុងប្រទេសខ្មែរទៅជាងងឹតអន្តការយួនហាណូយលាក់មុខបានជិតដដែលរីឯខ្មែរចេះតែយល់ច្រឡំវិវាទតទៅទៀតគ្មានថ្ងៃចប់ ព្រឹត្តិការណ៍ថ្ងៃទី18ខែមីនាឆ្នាំ1978តានូណាវាសម្លាប់ខ្មែរគឺយួនហាណូយដែលប្រើយីហោសម្ដេចសីហនុឲ្យពួកបដិវិលិតប្រហារទីហានរបស់ខ្មែរសាធារណរដ្ឋព្រឹត្តិការណ៍ថ្ងៃទី17ខែមេសាឆ្នាំ1979លោកលន់ណុលជាអ្នកចាញ់សម្ដេចសីហនុជាអ្នកជាប់ឃុំដូច្នេះតានូណាឈ្នះនៅពេលនោះគេឃើញថាអ្នកច្បាំងមិនឈ្នះ ព្រោះចាញ់ទាំងអស់គ្នាតែអ្នកដែលឈ្នះគឺអង្គការតេតាដូច្នេះតាអង្គការជីណូណាព្រឹត្តិការណ៍ថ្ងៃទី7ខែមករាឆ្នាំ1979ឥឡូវនេះយើងឃើញជាក់ស្ដែងថាគិតកោជាតំណាងរបស់អង្គការដែលសម្លាប់ប្រជាជនខ្មែរក្នុងសម័យពួកប៉ុលពតពីឆ្នាំ1៩៧៥ដល់ឆ្នាំ1៩៧៩នោះនៅរស់រវើកហើយមានយួនហាណូយចេញមុខមកជំនួសអង្គការមកជួយការពារមិនតែប៉ុណ្ណោះពួកនេះថែមទាំងបានយួនហាណូយបំពាក់បុណ្យស័ក្តិ
ការកដាប់អំណាចដដែលហើយបានផ្គុំផ្កើនរុងរឿងសុខសានប្រសើរជាងខ្មែរជាម្ចាស់ទឹកដីទៅទៀតដូច្នេះចំពោះអ្នកចេះតាមដានគេឃើញការល្បិចនេះលេចចេញនៅកណ្ដាលវាលចំណែកក្រុមខ្មែររបស់យួនលុះវាបានកាន់កដាប់អំណាចហើយពួកវាគិតតែបំបែកគិតតែបំផ្លាញទ្រព្យសម្បត្តិរដ្ឋវាគិតតែពីសម្លាប់កំចៃខ្មែរស្លូតត្រង់តាមអំពើភារវកម្មនានាមានប្លន់លួចឆក់ទាំងកណ្ដាលថ្ងៃត្រង់ក៏មានដើម្បីបំភាន់មតិអន្តរជាតិនិងមតិខ្មែរទូទៅ
ដោយសារតែមានការប្រកាសរបស់វាបញ្ជូនខ្មែរប៉ុលពតរបស់វាទៅធ្វើជាអ្នកចាញ់នៅប្រទេសចិនរួចវាលើកបន្ទប់ខ្មែរក្នុងស្រុកធ្វើជាអ្នកឈ្នះវិញម្ដងប៉ុន្តែក្នុងចំណោមខ្មែរទាំងនោះទាំងអ្នកឈ្នះទាំងអ្នកចាញ់តើនរណាជាអ្នកឈ្នះមែនតើបើយួនហាណូយនៅពីក្រោយជាអ្នកបញ្ជាហើយថែមទាំងមានចិនជាអ្នកគ្រប់គ្រងផ្ដាល់អាវុធនិងមេរៀនផងលោកត្រីចៅសួរយីទៀងថា តាមព័ត៌មានយ៉ាងច្បាស់ការយើងដឹងថាក្នុងពេលនេះចិនកំពុងតែផ្ដាល់អាវុធឲ្យខ្មែរក្រហមកាត់តាមប្រទេសសៀមតើខ្មែរក្រហមដែលទទួលអាវុធនោះជាខ្មែរក្រហមនៅក្នុងក្រមណាយីទៀងឆ្លើយតបទៅលោកត្រីចៅថាបញ្ហាខ្មែរក្រហមជារឿងមួយស្មុគស្មាញណាស់ខ្ញុំបានឃើញផ្ទាល់ភ្នែកក្នុងសម័យប៉ុលពតឃើញថាពួកខ្មែរក្រហមនានាការខ្មែរត្រូវពួកក្រុមឃាតករអាថ៌កំបាំងចេញមកឡោមព័ទ្ធបាញ់សម្លាប់ចោលអស់ជាច្រើនលើកច្រើ
ដែលមានប្រជាជនខ្មែរក្រហមចំនួន 1 ខ្មែរក្រហមដកខ្លាំងខ្លាវិញដែលមានមេដឹកនាំនិងវិន័យយ៉ាងត្រឹមត្រូវមានខ្សែរយៈមត់ចត់និងមានអាវុធគឺខ្មែរក្រហមដានីកាយួនដើម្បីសម្លាប់បំផុតពូជខ្មែរយួនហាណូយព្យាយាមបង្កើតខ្មែរក្រហមឲ្យធ្វើការស្របជាមួយខ្មែរក្រហមមួយក្រុមទៀតរបស់ខៀវសំផនដោយដែលមានករណីរណសេរ៉ូចូលរបស់ខរបស់លោកសឿនសានអញ្ចឹងដែរនេះគឺជាកលបិរបស់យួនហាណូយដែលវាតែងតែប្រើមកលើគ្រប់គ្រប់ផ្នែកគ្រប់គ្រប់ក្រុមនិងបកខ្មែ
ដែលបានបដិវត្តឲ្យក្រុមខ្មែរក្រហមនោះជាភ័ស្តុតាងជាក់ស្ដែងគឺចិនសុំក្រឡុំជាមួយយួនហាណូជានិចព្រោះក្រុមប៉ុលពតក៏ដូចជាក្រុមយេកឹមលៀងដែរគឺប៉ុលពតជាចារៈបរិសុទ្ធរបស់បកកុម្មុយនីស្តហិណ្ឌូចិនតាំងពីឆ្នាំ1៩៦១ម្ល៉េះលោកត្រីចៅសួរទីថាយួនហាណូជីវិតមិញក្តីជីវិតកងក្តីវាបង្កើតចារកិច្ចបានយ៉ាងល្អិតល្អន់ រួចបញ្ជូនបញ្ចូលពូនជ្រោះក្រោមសរសៃនៃបនយោបាយខ្មែរនានាសង្ងំលាក់ពតធ្វើសកម្មភាពស្របស្របបណ្ដោយរួចលួចរាយការណ៍ឲ្យយួនហាណូយកំទេចខ្មែរគ្រប់ជ្រុងជ្រោយយ៉ាងនេះកើតសម្ដេចសេះហនុលោកខៀវសំផនក្តីដឹងឬទេនិយាយទៀងឮសំណួរនេះគាត់មានការឈឺចាប់ណាស់គាត់នឹកឃើញសពគ្រប់ទៅមានការខ្មាស់អៀនជាក្រៃលែងមួយសន្ទុះគាត់ក៏បន្តទៅទៀតថាឲ្យលោកអើយខ្មែរយើងអភ័ព្វណាស់ ខ្មែរកើតមកគ្រប់គ្រប់ជំនាន់ជួបប្រទេសតែមេដឹកនាំខ្វះសមត្ថភាពម្នាក់ម្នាក់ចូលចិត្តតែឲ្យគេបញ្ជាឯងផអញក៏ផទៅចុះតែបើបញ្ចាច់បញ្ចើត្រូវចិត្តអញហើយអញពេញចិត្តណាស់ឯងធ្វើអីក៏ធ្វើទៅក្នុងរយៈ4ឆ្នាំយួនហាណូយប្រើតែឈ្មោះអង្ការវាអាចធ្វើឲ្យខ្មែរស្លាប់រាប់លានអ្នកអ្នកដែលរស់នៅសល់ទៅជាឈួតវង្វេងទ្រព្យសម្បត្តិរលាយអស់មួយនគរខ្មែរ អានិកជនយួនពីសែនអ្នកត្រូវពួកវាប្រមូលយកតលាក់ទុកនៅស្រុកយួនសម្រាប់យកធ្វើជាខ្មែរថ្មីដំណាក់ការដល់ប៉ុណ្ណឹងហើយមេដឹកនាំខ្មែរនៅសង្ងំស្ងៀមទៀតហាក់ដូចជាមិនដឹងមិនយល់អ្វីទាំងអស់យួនហាណូយកំពុងតែលោកលុយពេញស្រុកខ្មែរហេតុយ៉ាងដូចម្តេចក៏អស់លោកអ្នកដឹកនាំទាំងនេះមិនស្រែកអំពាវនាវពិភពលោកឲ្យគេជួយខ្ញុំមិនដែរឮលោកណានិយាយវិញញាច់ឲ្យខ្មែរនឹងបរទេសយល់ពីលក្ខណៈពិតនៃសង្គ្រាមនៅកម្
ដែលកំពុងតែបញ្ចេញសកម្មភាពពីពេញប្រៃនៃប្រទេសខ្មែរឡើយសប្តាហ៍នេះអ្នកដែលមានលទ្ធភាពអាចធ្វើតាមអំពើចិត្តក្នុងប្រទេសខ្មែរគឺយួនហាណូយទាំងស្រុងដែលមានចិនសុំក្រឡុំយ៉ាងស្ងាត់វាអាចបង្កើតអ្នកឈ្នះវាអាចបង្កើតអ្នកចាញ់វាអាចបង្កើតខ្មែរក្រហមស្រឡាញ់ស្ដេចវាអាចបង្កើតខ្មែរប្រឆាំងខ្មែរក្រហម ចំណែកវីវិញទៅពួនក្នុងទីងងឹតចាំញាក់ខ្សែញាងឲ្យខ្មែរយល់ច្រឡំវីវក់លោតសម្លាប់ទៅជាតិឯងលោកត្រីចៅសម្លឹងមុខយាទៀងយ៉ាងយូរទៅសួរថាតើចាប់តាំងពីឆ្នាំ1975រហូតមកមានខ្មែរណាចាប់អារម្មណ៍យល់ថាអង្គការអនាមិកជាយួនហាណូយឬទេយាទៀងបញ្ជាក់ទៅលោកចៅថាក្នុងកលៈទេសៈដ៏ឧបទ្រពនេះ
ប្រជាជនខ្មែរទូទៅអស់សង្ឃឹមគ្រប់រូបដេកចាំតែថ្ងៃស្លាប់ព្រោះមិនដឹងថាពេលណាដំណាងរបស់អង្គការនឹងចូលមកចាប់ចងយកទៅសម្លាប់ទុកត្រួតលើទុករាល់ថ្ងៃខែឆ្នាំគ្មានពេលស្រាកដូច្នេះម្នាក់ម្នាក់នៅសល់តែរូបរាងកាយតែប្រលឹងហោះហើរចេញពីខ្លួនអស់រលីងទៅហើយតើមានសល់អ្វីសម្រាប់ធ្វើការត្រិះរិះពិចារណា សូមជូននេតិព្រះពុទ្ធសាសនាចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិសុខ្មារពោះនេះថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីធម៌អ្វីដែលអ្នកគោរពប្រតិបត្តិធ្វើទៅហើយប្រកបដោយមង្គលដ៏ប្រសើរ จะสำหรับในทีนี้สำหรับสำรวจดาลกรีโจดิฉันแอสโซมอาลงในนีนกัญญาตามด้านสตับโดยต่อเติมสมกราบไปบังคมพระเทรานุเทระครบพระองค์หนึ่งสมจุมเรียบสู่ลุกในสดับวิจุขแม่ปอกรุปมาจัดทานทั้งขนมนักกล่าวปฏิบัติไทยนี้เจียกรรมวิธีอบรมตามใบประพุทธศาสนาได้เมียนขยมกะนาขยมบาตรีโจเจเนสสำหรับสำรวจ บานวิลมกจูบชมวยพระองค์นึงลูกในสดับเจตไม่เจตหายนบัตตามเปลวิเลียได้บานกำหนดตกโดยทั้งไงนี่มีนพระองค์นึงลูกในสดับมาจำนวนทมได้ลูกบานสนาบอกชมการนาขยมบานออยรบท่อเอาไว้มุ้ยได้จีเฮดนอมออยบุคคลเนี่ยประพฤติปฏิบัตินั่งบานชั่วปฏิเสธเอาสิกในซอกสิกในเข็มเรินหรือก็ทา ทอไว้ได้เนกรุปปฏิบัติฟื้นเต่าหายนั่งประกอบโดยมงคลดอกประสานุยมประกาศนาขยมบาทสำหรับจัดทานหนึ่งเลือกยกมงคลโซดตรังจำน้อยได้ทากาโรนูขนมปฏิดอกสามกู้กาแสบกุบนูบุกกลเจ็บบันเด็ดนั่งกาเหม็นแสบกุบนูบุกกลเปลี่ยน ทอตั้งใบจำนวนนี้คือเมียนนกนงมงกุลโสดจังสามสับประใบประกาศเฮยนงออกการนิได้ขยมประกาศนาบานรัตนีนิมนต์ประเดี๋ยวปกุลสังคาระเทตาวซูนสุพีบพระองค์เจียสามนาอิเซตในพุทธกะสกลวิเชลัยประเสริฐนเรศภายในพุทธศาสนา ขณะให้ขนมชนำนี้พระองค์ตรวจบรรจบการศึกษาจนกบในปปุตสาสนาในขนมสกลวิเชลัยพระเศียรนเรียกทองแต่โดยพระองค์ก็มีปฏิจูรุ่มขนมกรรมวิธีอบรมนิได้โดยมีบ่มนองดำใบประเกณฑ์หนึ่งชูนดอกลูกเนี่ยสนับฟื้นอย่างน้าสนับต่อหายอนุวัตอ่อยกาตัวเจียมงกุล คือสิกใดสกสิกใดจำรานได้มนุพองตั้งพวงตรากาจังบานสไรเฮตนี่ยมการนาสมกราบไฟบังคมประเดี๋ยวบุคคลสังขารกิตาวสูญสิเพียบเต็นสาธุจำรานปอยพระนาเจียบรรตอเต้ายมการนาสมรัตนีนิมนต์พระองค์เฟื่อกาอัฐทิบายดามใบประเกณฑ์ใจจูนลงในสดับวิชุขหมายป๊อกโดยได้ยมการนาบานเลือกล้างอมบานมิงคือการรู้ดู ขนมปฏิดอสมกูนี่มวยนักเจตบงนักเจนสมปองเถื่อธิบายตามออกวาดในประสัมพุทธเจ้าจักสมรัตเนียนิมนต์กันนะสาธุจุมรันปอเจียปฐมขยมประกาศนาสมกำบังอันจิลีนมาสกากรับถวายบังคุมจุมปุประจุมใบในพระไตรรัต ปุตตรัตนะธรรมรัตนะนังประสังกรัตนะได้สิกได้กรุปกอดไกรจิรัตลาดอกไกรเลนดึงสมมาสการกรับถวายบังคมจุมปุเปรียเทรานุเทระกรุปพระองค์ได้บานบุอาศัยขนงปุตตสาสนะมณฑลนี้จิตติกรุปสการะกอดไกรเมื่อเลิกกระสมจุมรันโปดอลเนียดโยมปุตบริษัทกรุปมาจิตาน ได้แต่งแต่ตามด้านสดับในกรรมวิธีวิจุขหมายป่อให้ได้ไล่ในขนมกรรมวิธีอบรมตามระยะพระพุทธศาสนาในฝั่งใดในขนมทั้งไงนี้คือจะเกิดอยู่นะได้โยมริโจบาลรัตนีนิมนต์ยมประกาศนาธรรมเพียบจะรวมเถื่อกับเบาสายเตะตรงจมวยหนึ่ง
ឬក៏បានចង់បាននៃថាតើមនុស្សគ្រប់រូបគួរប្រតិបត្តិនៅធម៌ណាវិន័យណាដែលនាំមកនៅសេចក្តីសុខសេចក្តីចម្រើនសុភមង្គលសន្តិភាពនៅក្នុងប្រទេសសង្គមជាតិគ្រួសារ នៅក្នុងព្រះពុទ្ធសាសនាព្រះដំបូងព្រះភិក្ខុព្រះអង្គទ្រង់ប្រកាសសម្ដែង អំពីហេតុដែលនាំឲ្យចម្រើនហេតុដែលនាំឲ្យចម្រើនហេតុដែលនាំឲ្យកើតមង្គលហេតុដែលនាំឲ្យមានសេចក្តីសុខដល់ខ្លួនឯងដល់សង្គមគ្រួសារនិងសង្គមជាតិនឹងគឺព្រះអង្គទ្រង់បានត្រាស់សម្ដែងក្នុងកាលដែលព្រះដ៏មានព្រះភិក្ខុព្រះអង្គបានត្រាស់ដឹងហើយព្រះនន្ទបានស្ដាប់នឹងពេលដែលទេវតាមាននាមមានគូតមិនប្រកាសចូលទូលសួរព្រះដ៏មានព្រះភិក្ខុនៅនាវត្តប្រជាតពុនក្រុងសាវត្ថីក្នុងសម័យនោះឯងចា ណានឹងប្រវត្តិមង្គលបន្តិចប៉ុណ្ណឹងហើយពេលនោះព្រះសម្មាសម្ពុទ្ធបានប្រកាសសម្ដែងមង្គលនឹងមានរហូតដល់តែ30ប្រការឬក៏37មង្គលប៉ុន្តែថ្ងៃនេះគឺយើងលើកយកតែមង្គលខ្លះដែលត្រូវនឹងបកស្រាយនាពេលនេះហើយសាកសមនឹងបកស្រាយនៅក្នុងឱកាសនេះហើយញោមរីចោបានលើកឡើងមួយហើយគឺតកតងជាមួយនឹង បដិរូបប្រទេសវិសោចៈដែលមានបទបលីថាបដិរូបប្រទេសវិសោចៈកិរិយានៅក្នុងប្រទេសដ៏សំគួរក្នុងន័យនេះយើងចោទសួរថាតើប្រទេសដូចម្តេចដែលព្រះសម្មាសម្ពុទ្ធទ្រង់បានប្រកាសសម្ដែងទ្រង់បានលើកឡើងថាជាប្រទេសដ៏សំគួរ យើងពិនិត្យទៅនីបច្ចុប្បន្នលោកីនេះឃើញថាពិភពលោកទាំងមូលគឺពោពេញទៅដោយសម្ភារៈនិយមពោពេញទៅដោយភាពជឿនលឿនវិវត្តវិទ្យាសាស្ត្រហ្នឹងក៏វាជារឿងមួយដែលយើងគួរសិក្សាដែរប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គមិនសំដៅទៅលើតែវត្ថុសម្ភារៈនឹងតែម្យ៉ាងទេ អ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាប្រទេសដ៏សមគួរនោះគឺប្រទេសនឹងឯងមានធម៌និងមានវិន័យហើយធម៌វិន័យនោះមិនមែនគ្រាន់តែមានទេញាតិញោមពុទ្ធបរិស័ទប្រកាសនាមចាស់គ្រប់អង្គគឺថាមានធម៌មានវិន័យហើយមានអ្នកគោរពប្រតិបត្តិនៅធម៌វិន័យនោះអញ្ចឹងក្នុងប្រទេសនោះមានធម៌មានវិន័យមានច្បាប់ទម្លាប់ត្រឹមត្រូវហើយមានអ្នកប្រតិបត្តិ តាមធម៌វិន័យនោះនឹងប្រទេសនឹងគឺចាត់ថាជាប្រទេសដ៏សមគួរហើយចម្រើនពរក៏នាមចាស់ខ្ញុំកណាចង់ដឹងថាធម៌និងវិន័យនេះតាមពុទ្ធអវាទក៏នាមចាស់ហើយច្បាប់អានឹងជាច្បាប់ប្រទេសមួយប៉ុន្តែចង់ដឹងថាដែលហៅថាប្រទេសដ៏សមគួរនោះដែលថាប្រទេសដែលត្រូវមានច្បាប់មានធម៌មានវិន័យខ្ញុំកណាចង់សូមនិមន្តព្រះអង្គលំអិតពីរឿងដែលធម៌និងវិន័យ តាមអវាទនៃព្រះពុទ្ធហើយមនុស្សម្នាក់ម្នាក់ដែលជាប្រជាពលរដ្ឋរស់នៅក្នុងប្រទេសនោះតើត្រូវគោរពប្រតិបត្តិយ៉ាងដូចម្តេចនឹងយកតាមអវាទនៃព្រះសម្ពុទ្ធជាម្ចាស់សិនកណាសាធុចម្រើនពរនឹងនៃនេះគឺផ្ដោតសំខាន់ទៅលើធម៌និងវិន័យយើងគិតថាប្រទេសមួយគឺមានច្បាប់រដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់ជាតិ ពាជ្ឈិជនរាប់តាំងពីប្រមាណក្សត្ររហូតដល់ជនសាមញ្ញធម្មតានឹងក៏ត្រូវតែគោរពនៅក្រោមច្បាប់របស់ជាតិនឹងដែរយ៉ាងណាមិញពុទ្ធបរិស័ទអស់លោកអ្នកគោរពពុទ្ធសាសនាយើងសង្ខេបមកពុទ្ធសាសនាគឺនៅតែធម៌និងវិន័យនឹងទេតែពីរម៉ាត់នឹងទេគឺធម៌មួយវិន័យមួយហើយស្អីទៅធម៌ស្អីទៅវិន័យពាក្យថាធម៌ដែលយើងចង់សំដៅទៅលើសភាវៈ មយ៉ាងដែលទ្រទ្រង់សัตว์ឲ្យខ្ពងខ្ពស់ទ្រទ្រង់សัตว์ឲ្យស្គមថ្កើងឲ្យរួចអំពីភាពថោកទាបឲ្យរួចអំពីភាពមហន្តរាយហីនភាពដែលយើងថាហីនភាពភាពថោកទាបនឹងលើកតម្កើងឲ្យខ្ពងខ្ពស់ដែលមានបទបលីថាធម្មោហវេរកតិធម្មចារឹងធម្មោសុចនោ សុខមាវហាតិអេសាតិសង្សោធម្មោសុចនេនៈសុគតង្កញ្ចហន្តិធម្មចារឹងបុគ្គលណាប្រតិបត្តិធម៌បុគ្គលណាប្រតិបត្តិធម៌សមគួរដល់ធម៌ហើយបុគ្គលនោះនឹងមិនអន់ថយថោកទាប
rứa đời dương prai tham minh tộc căn túc cực tệ là bậc cô nương minh tộc căn túc cực tệ hay bịa thật thua ní cứ thà trong đau sầm khăn ở nhịp nhôm put bò để sát ban vô ta minh cứ chia ở vậy đọt tề tế cứ chia sạ cam mà phep ru nâu pro chăm tháng ngày sạ cam mà phep ru nâu pro chăm tháng ngày nâng cứ chia thua sọt tiếng đê tiếng đá tiếng chô tiếng ẩn cối chia bị sách cứ ca nghe pro chăm tháng ngày nâng cứ trâu miên thô ở bốc mặt đáy trâu miên thô không niêm chiều bốc mặt đáy con chào pro sấy trâu miên thô không niêm chiều con chào pro sấy cứ trâu miên thô không niêm chiều cứ sắc trâu miên thô không niêm chiều sắc nẹt đập nón trâu miên thô chia nẹt đập nón hay prem hạc sát còn trâu miên thô không niêm chia sạch thành đầy này dễ rùm tới cứ thạo bọc cô cụp rút cứ sắp tay trâu miên thò thò nâng cứ chia sập phía vẹn bất rộp bó chỉ vất bà chăm tháng ngay rộp bó và cả nà con cha nhiệt nhôm nâng anh mình cứ vậy đó tây tê bịa thả thò nâng cứ đại dương bài mô thả sập phía vẹn trô trúng sập phía vẹn trô trúng ở khu phung phú ở công tháng bàn đó bịa thả cậu xa là thò nâng anh hay bịa thả vì này bịa thả vì này ní cứ dương sầm đau đó ca ọp rung cài nâng vị trà vì bố vì nây nâng hàm tại cài nâng vị trà thế ế rì ế thô bánh mến cư lục hàm đó chật tiệt vì bố thô nâng cư bột tàng áp bì thóm tàng phật sốt chẳng cả nà áp bì thóm tàng phật sốt cư tha xâm đau đó lơ chật nâng ảnh ấy lớn ní cư dương dây sân khẹp đó vì nây cư xâm đau đó ca rẽ xa nó cam mập bọt đọc cam bọt đọc nâng cư chia vì nây rồi có dương hào thả sân pram nâng cổ bán có chi vị nấy hơi đậm bay rẽ xa vị nấy tới bàn cả sân và dương mình rẽ xa vị nấy tới sân mình cả thì sẽ khá bót cứ chi vị nấy nó có chia sẻ khá bót chia bót và nhặt để ham mình ơi thưa ông bừa cọ hay vị nấy nó cứ ham cài nâng vị trá mình ơi pro prut nâu ông bừa tôi chỉ rất cái tôi chỉ rất vị trá nâng bật tế đó xong cua cư chia bật tế đại miền thô nâng miền vị này nế tiếng sạch thạc bàn rót có đôi chia bật chia riêng rộp tăng vì bà mạc sát rốt đó chôn giảm ảnh thẩm đá miền thô miền ca bọt địa bạch thô tướp chung mô tha chia bật tế đó xong cua nâng chìm ràng bộ sân khai bật nâng còn à, ơ bà khôn trên đại phòng bàn bình dù lộ mô âm sọc rộp đại hai bàn đặc nhầm gần á chăng xong bà ông bật thêm ở chấp ba thà thọ ông bánh mến ông ban miền bồ đề cà thà mình nẹt tăng pì thân nạ lơ ban này thà pì cùng pù pì bềm hạc sát rô hôn mà đòi riêng bì chia tổng ọc nhiên nâng trâu miền thọ miền tùa nề tì chẳng đăng thà thọ xâm rạp cổ rúp bò tế bắt bò bết rô thang ngay nâng thân nạ cùng pù ta thọ dạng mạch khá hơi thanh nát chia bị chia bộ rốt thầm mà đá nước trâu bộ tế bắt dạng mấy khách thì đòi sân khép bờ mình bàn tổng ọc cục tế có thanh nát miệt đá bày đá nâng côn thanh nát bàm hạc sát nâng bị chia rìa thanh nát đất nguồm nâng bị chia bộ rốt đại rốt nâu nâng nâng ông ái miền bộ tế ca trụ trụ đàm bày bà kê nâng chạy chùn lúc nè sạp ở căn để cho bác thêm thì phong cơ nằm chạc xong này muốn xa thuộc chùm ràn bò nâng chìa ca bật nè đèn bì bồ thà cả nà con cha nhận nhôm bột bò sát lúc nè sạp lúc bàn chìa rịp hai thà bè xa mà xâm bốt bà ông trung bàn dô lâm bì bà giàu nè ca bọt bạch thò nâng hai bà tế dưỡng cư chìa bà tế đại căn bà bút đại sạch sá rô hốt đo dưỡng bàn chanh khu nông rọt thạ thâm nối nây bà rì chiên ở chạc căm bà chìa nâng thà bà bút đại sạch sá cư chìa sạch sá rô bà rọt chẳng nâu khu nông bà tế căm bà chìa cư miên bút sạch sá nâng cư chìa sạch sá chìa sạ rà nạ thàm chìa vật thọ sạ rà nạ đọc bà sá xâm rạp bà chìa chôn khám ai cụ rụp hai xu thả ta nạc đọc nóm trong miền thổ ấy. Vì thế chí lúc miền tục sự bất rì chỉ thọ đọc bạc ca. Để ngày hai chấm đại nạc đọc nóm có lúc trong miền nê dự cả thổ. Cứ thổ không niềm chìm mì kì. Hay thổ nâng nhìn rộp đời dân khai ta miền ca à nụ cua mê ta chạy chạy rùm lê sai dịch đây sẽ lanh đôi xe mọt xe má mình lùm yên mình càng ạ cả tệ thổ ạ tệ cứ thả đôi phiếp xe mọt xe má nâng cứ thả
បុគ្គលគ្រប់រូបគឺក្នុងនាមជាអ្នកដឹកនាំនឹងគឺមើលទៅចំពោះបុគ្គលគ្រប់រូបដោយភាពស្មោះស្ម័គ្រមិនលំអៀងប្រកាន់បពុអីទេគឺថាដោយសេចក្តីស្រឡាញ់ដោយភាពស្មោះស្ម័គ្រហ្នឹងគឺក្នុងនាមជាអ្នកដឹកនាំហើយប្រជារាស្រ្តឬក៏យើងនិយាយថាប្រជារាស្រ្តឬក៏ពលរដ្ឋសម្រាប់ប្រទេសប្រជាធិបតេយ្យ សម្រាប់ប្រទេសជាតិបតៃនឹងគឺពលរដ្ឋមានកាតព្វកិច្ចសំខាន់ហើយឆ្លៀវឆ្លាតឆ្លៀវឆ្លាតនឹងគឺថាក្នុងធម៌នឹងឯងពីព្រោះនៅក្នុងមង្គលសូត្រនេះមិញខ្ញុំកណាអាត្មាភាពញោមរិជោបានលើកឡើងនៅមង្គលទី4គឺបដិរូបប្រទេសស្វាសោចៈនឹងហើយព្រះអង្គថានៅក្នុងប្រទេសដ៏សមគួរនឹងគឺពលរដ្ឋគ្រប់រូបត្រូវតែមានការយល់ដឹងថាបុគ្គលបែបណាដែលយើងគួរគោរព គួរស្រឡាញ់គួររាប់អានគួរយកជាអ្នកតំណាងហ្នឹងឯងដែលសំខាន់ណាគឺថាពលរដ្ឋនឹងត្រូវឆ្លៀសអញ្ចឹងថាបុគ្គលបែបណាដែលមានទស្សនៈវិជ្ជាធម៌មានន័យកៈធម៌ហ្នឹងគឺថាស័កសមជាអ្នកដឹកនាំមានកម្លាំងបញ្ញាមានស្មារតីមានភក្តីភាពមានយុទ្ធធម៌អីអីហ្នឹងគឺថាសពគ្រប់នៅក្នុងតំណែងនៃបុគ្គលជាអ្នកដឹកនាំហ្នឹងឯងហើយយើងចង់ផ្ដោតសំខាន់ទៅលើថាព្រះអង្គសម្ដែងនៅក្នុងមង្គលទី 1 ទី 2 នេះគឺសម្ដែងអំពីការសែបគប់សែបគប់នោះគឺសំខាន់ណាស់សែបគប់នោះបានន័យថាយើងសមាគមរាប់រធ្វើតាមប្រតិបត្តិសមាទានតាមនឹងឯងនិយាយរួមនោះគឺបុគ្គលដែលជាអ្នកដឹកនាំយើងនឹងឯងឬក៏យើងដែលត្រូវអ្នកដទៃគេដឹកនាំនឹងបុគ្គល 2 នឹងសំខាន់ដូចគ្នាសំខាន់ទី1បុគ្គលដែលត្រូវគេដឹកនាំគឺត្រូវស្គាល់អ្នកដឹកនាំហ្នឹងឲ្យបានច្បាស់ ยังไงถ้าตาบกุลนั่งเกี่ยบกุลประเภทนะให้พระสมาสัมพุทธองค์ใบใจบกุลเรื่องเบียนจารันประเภทนะปัญไตยังเลือกยกแต่ปีพนัยเตคือบกุลเปียลนึงบกุลเจ็บบันเด็ดบกุลเปียลคือเจ็บบกุลได้บันดอมไปยอดรวมเอาเตบันมันใจรุมเล็กไปยอดรวมมันเบียนเนี่ยจะกะทัวไอเต มันมีใดสลายโดยเพียบสมบัติมาเหมือนบานปอดยุติทอบานในยิงใหญ่เปียสามัญกิธาบันปอดยุติทอจุปโปมกบับนังสมาคินีเตอันนั้นคือเจ็บบกุลได้ทัดเนื้อขนมเพียบกิฮาธาอักเตะอักเตะทอลมเอียงโปรสลายลมเอียงโปรสอบลมเอียงโปรหลงงงลมเอียงโปรคลายไอไอสับกรุ๊ปนั้นคือถ้าบกุลประเภทนั้นคือเจ็บบกุลเปียให้ปอง ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គល 2នឹងមានលក្ខណៈសម្គាល់3យ៉ាងបើយ៉ាងដែលយើងសម្គាល់គ្រប់គ្នាយើងសម្គាល់មើលទៅថាបើកាលណាគ្រប់ 3យ៉ាងនឹងក្តីមិនគ្រប់ 3យ៉ាងនឹងក្តីអាចចាត់ថាជាបុគ្គល 2យ៉ាងប្រកបទី 1គិតអាក្រក់គិតអាក្រក់គិតអាក្រក់នឹងគឺជាប្រភពជាមូលដ្ឋានគ្រឹះនៃបុគ្គល 2ឡាទី 2និយាយអាក្រក់និយាយអាក្រក់នឹងសម្ដីនឹងគឺថា អពិថាអក្រក់នឹងគឺវាពិបាកស្ដាប់ក្នុងការប្រើពាក្យទុកកុសបោកបោកឯងអញអីជាប្រមាទប្រតិចប្រដាសាក្នុងទីមិនសមគួរអីជាដើមហ្នឹងហើយបន្ទាប់មកទៀតគឺធ្វើអក្រក់ធ្វើអក្រក់នឹងមានការសម្លាប់មានការគំរាមមានការប្រព្រឹត្តនៅទុច្ចរិតផ្សេងៗដែលជាការបំភ័យបំផន់ដល់អ្នកដទៃនោះ ដឹងឯងលក្ខណៈ3យ៉ាងហ្នឹងគិតអាក្រក់និយាយអាក្រក់នឹងធ្វើអាក្រក់3យ៉ាងហ្នឹងគឺពៀលហើយពៀលហ្នឹងលោកសម្ដែងថាលោកបច្ចៈអំពីលក្ខណៈពៀលនឹងទៅទៀតថាបុគ្គលប្រភេទម៉េចដែលយើងអាចដឹងថាពៀលនឹងខ្លាំងឬក៏ពៀលនឹងតិចទៅទៀតបើបុគ្គលល្ងងល្ងងហ្នឹងក៏ចាត់ថាពៀលដែរយើងល្ងងហ្នឹងគឺក៏អាចចាត់ថាពៀលហេតុអីបានអាចចាត់ថាពៀលមនុស្សល្ងងងាយគេបោកប្រាស់ ងាយគេបោកប្រាស់ណាងាយគេអូសទាញណាអ្នកដែលមានវោហាសັບប៉ិនប្រសពនឹងគឺនិយាយចាក់ខាងលិចចាក់ខាងកើតទៅយើងតាមមិនទាន់ជឿស្លងទៅអញ្ចឹងពុទ្ធប្រាសសម្ដែងថាបុគ្គលល្ងងនឹងពៀលមួយហ្នឹងប៉ិនតែពៀលនឹងវានៅជាពៀលលក្ខណៈមធ្យមធម្មតាមិនសាហាវគូខូវអីណាណាទេទី 2ដែលលោកសម្ដែងថាអតិពៀលលោកហោ បានន័យថាបុគ្គលនឹងចេះដឹងសັບគ្រប់ឆ្លៀសឆ្លាតហើយធ្វើអំពើអាក្រក់ដោយខ្លាហានដោយកាយដោយវាចាដោយចិត្តទៀតនឹងលោកថាជាបុគ្គលពីលដែលមានពឹសជាងពឹសវែងណាមានពឹសជាងពឹសវែងទៅទៀត
ແລະລະນີ້យើងສັງຂេបເມື່ອໄວ້ຖ້າໂຮງນຽມយើងជាពលរដ្ឋល្អក្នុងນຽມយើងជាປະជាពុទ្ធបរិស័ទល្អក្នុងນຽມជាកូនល្អក្នុងນຽມជាសិស្សល្អក្នុងນຽມជាពលជារៀលល្អកូនល្អត្រូវតែស្ដាប់ដំបូន្មានឪពុកម្ដាយនិងមួយហ្នឹងសិស្សល្អត្រូវតែខំរៀនតបស្នងសងគុណគ្រូបាទជាឬគឺត្រូវតែខំរៀន ហើយពលរដ្ឋល្អគឺត្រូវបំពេញកតបកិច្ចជាពលរដ្ឋកតបកិច្ចអីខ្លះក្នុងនាមជាពលរដ្ឋគឺថាប្រទេសជាប្រជាធិបតេយ្យគឺការបោះឆ្នោតគណនាចា៎និយាយយើងនិយាយចំទៅគឺការបោះឆ្នោតការបោះឆ្នោតនេះគឺជាកតបកិច្ចរបស់ពលរដ្ឋណាហើយពលរដ្ឋដែលមិនបានបំពេញកតបកិច្ចនឹងទេមិនបានឈ្មោះថាជាពលរដ្ឋល្អទេណាអញ្ចឹងពលរដ្ឋដែលល្អគឺត្រូវតែបំពេញកតបកិច្ចក្នុងនាមជាពលរដ្ឋ ដើម្បីការពារទឹកដីជាតិមាតុភូមិរបស់ខ្លួនណានឹងគឺថានុងនាមជាពលរដ្ឋល្អហើយក្នុងនាមជាពុទ្ធបរិស័ទល្អគឺត្រូវតែប្រតិបត្តិធម៌វិន័យសំគួរដល់ធម៌សំគួរដល់វិន័យដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសសម្ដែងហើយនឹងគឺថាវាជារឿងមួយដែល ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់បានត្រាស់សម្ដែងសពគ្រប់រឿងអំពីជីវិតការរស់នៅបច្ចុប្បន្ននឹងគឺថាអត់ចន្លោះទេប៉ុន្តែខ្ញុំក៏ដាក់អាត្មាភាពផ្ដោតសំខាន់ទៅលើពលរដ្ឋល្អពលរដ្ឋល្អនឹងគឺថាទី1ត្រូវដឹងអំពីសារបានរបស់មេដឹកនាំខ្លួនទី2ត្រូវដឹងអំពីព័ត៌មានឲ្យបានល្អិតល្អន់អំពីប្រទេសរបស់ខ្លួនអានឹងសំខាន់ណាស់សំខាន់ណាស់ ហើយបន្ទាប់មកទៀតត្រូវដឹងអំពីការយើងចង់និយាយថាឥឡូវនេះគេប្រើថានយោបាយនយោបាយគេប្រើអញ្ចឹងប្រើពាក្យនយោបាយប៉ុនយើងមិនមែនអ្នកនិយាយនយោបាយទេប៉ុន្តែយើងពន្យល់ថាពលរដ្ឋត្រូវស្គាល់អំពីនយោបាយហើយស្អីទៅនយោបាយនយោបាយនឹងជាវិធីសាស្ត្រជាមធ្យោបាយដឹកនាំពលរដ្ឋទៅរកភាពរីកចម្រើន ແຈ່ມັນແມ່ນໂດຍយើងປາປຽນນະໂຍບາຍນະໂຍບາຍໄວ້ເດຄືຖ້ານະໂຍບາຍນັ້ນຄືຊີວິທີສາດຄືຊີລະບຽບຄືຊີມັດໂຍບາຍດໍາໃບດັກນໍາປົນລອດຂອງປະເທດຫນຶ່ງໂຕໂຮພຽບຣິດຈໍາລານລົງເລື່ອງວັດທະນະພຽບສຸພະມົງຄົນອັນນັ້ນຄືນະໂຍບາຍອັນຈັ່ງເຈິງໃນນາມຈະປົນລອດຖືປາສິດປາກະຕັບປະກິດໃນນາມຈະປົນລອດນັ້ນຈືຮຶຮອກບັນດິດກົມໂຍປຽລ ពីពុទ្ធសំដាយថាពៀលនាំខ្លួនឲ្យវិនាសសែបគប់បកុលពៀលនឹងគឺនាំឲ្យវិនាសឲ្យអត់ចម្រើនទេអត់ចម្រើនទេរហូតដល់តបស់មួយរូបដែលមានឈ្មោះថាអតិវាទីតបស់នោះណាកតិវាទីតបស់នឹងលោកពូលថាបើសុំបីតែពិភពលោកទាំងមូលនឹងមានមនុស្សតែពីរនាក់ជាមួយនឹងបកុលពៀលក៏លោកមិនសែបគប់ដែរ ក៏លោកមិនទៅសមាគមរាប់រកដែរពីព្រោះថាសែបគប់បុគ្គលពាលនឹងគឺអត់មានអីចម្រើននេះគឺថាឲ្យខ្លួនឯងនឹងវិនាសអន្តរាយអន្តរធានខូចខាតប្រយោជន៍បាត់បង់ប្រយោជន៍អីសពគ្រប់ហើយនាំឲ្យវិនាសជួនឹងអាចដល់ជីវិតរបស់យើងទៀតផងនឹងគឺការសែបគប់បុគ្គលពាលអញ្ចឹងនឹងនាមជាពលរដ្ឋល្អយើងត្រូវតែស្គាល់ថាបុគ្គលបែបណាដែលយើងអាចទីពឹងបានហើយជាបណ្ឌិតពិតប្រាកដ មិនមែនបណ្ឌិតស្រាបណ្ឌិតស្រីបណ្ឌិតលបែងអីទេគឺជាបណ្ឌិតពិតពិតជាបណ្ឌិតដែលមានការសិក្សាល្អិតល្អន់ត្រឹមត្រូវជាទីពឹងត្រឹមត្រូវពីពុទ្ធទេសគឺជាប្រទេសកាន់ពុទ្ធសាសនាជាប្រទេសដែលយើងសម្មតថាប្រទេសមានពុទ្ធសាសនានឹងគឺជាបដិរូបប្រទេសវាសចៈប្រទេសជាប្រទេសដែលល្អជាប្រទេសដែលត្រឹមត្រូវជាប្រទេសដ៏សមគួរនឹងចម្រើនពរនៅសង្ខេបប៉ុណ្ណឹងគណៈព្រះអង្គ បានមានពុតិកាអំបញ្ញមិញខ្ញុំកណាស់ស្ដាប់ទៅព្រះអង្គបានបញ្ជាក់ថាដើម្បីជ្រើសរើសអ្នកដឹកនាំនឹងក្នុងប្រទេសដែលកាន់ប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យនឹងគឺយើងត្រូវវាចាកុំយកកុំជ្រើសរើសយកបុគ្គលពាលត្រូវជ្រើសរើសយកបុគ្គលដែលជាបណ្ឌិត ពាក្យថាបណ្ឌិតខ្ញុំគណៈសុំព្រះអង្គបញ្ជាក់បណ្ឌិតនឹងគឺសំដៅយកបុគ្គលបែបណាទៅបុគ្គលដែលរៀនដល់ថ្នាក់បណ្ឌិតនៅមកវិញគេហៅថាបណ្ឌិតហៅថាដុកទ័រនឹងឬមួយក៏រៀនខ្ពស់អញ្ចឹងហើយលោកមានការគោរពប្រតិបត្តិល្អឬក៏យ៉ាងម៉េចទៅចំណុចទៅនឹងគណៈសុំសុំព្រះអង្គពន្យល់ទៅឲ្យបានច្បាស់បងប្អូនចម្រើនពរសាធុ
đang ai bịa năng sầm khán á sọc mai dương cứ có dương ao đi dùng mình đây bịa mình đứt nứng ắt toàn bàn trầm trờ cướp trung trôi à mình đứt đội nhôm đi châu lược láng nữa mình đứt ở đây riêng chọc thì sờ la máu cứ mình đứt này đang ai mình đứt kha năng đâu bật bựa na cha và sai sọc cướp mình đứt kha từ tiệt tư miền ca bật bự đại chỉ ác của sao lắm trao nữa nè hốt đó mình đứt kha từ tiệt ắt prau ắt đom cái tệ khuôn ai thế, đúng không? Hay nó có cái ao chiêu tháp bệnh đật này, nè, nâng miên bệnh đật, ấy trong cả nát ba mình xong mình lược bị chẹt cái cần nát bị chẹt lại bệnh này. Nông này phổ quốc tử sát na đập bệnh, nè, chấm ra bỏ. Bọn đực nó đã phổ quốc tử âm than, ao vi chạm một cột biển, trâu sai cúp chỉ muốn bệnh đật một cột chỉ bệnh đật còn ở trong bàn chấm bệnh. Chấm ra bỏ, để đằng một cột chỉ bệnh đật nó không tin đi, tin mũi chạm. ឆ្លាតឆ្លេះហើយយល់នៅកិច្ចការនៅកិច្ចសពគ្រប់ហ្នឹងហើយបន្ទាប់មកទៀតដែលកំពូលនៅក្នុងហ្នឹងគឺគុណធម៌គណនាចាស់ហ្នឹងហើយដឹងគឺជាបណ្ឌិតហ្នឹងបណ្ឌិតមែនតើណាបណ្ឌិតសន្មតទេគណនាចាស់ណាបណ្ឌិតមែនតើហ្នឹងគឺថាទី1គេហៅថាបរិសុទ្ធិធ្វើខ្លួនឯងឲ្យបរិសុទ្ធគណនាចាស់សំទោសទី1អត្តសុទ្ធិ អត្តសទ្ធិនឹងគឺធ្វើឲ្យខ្លួនឯងបរិសុទ្ធហើយទី2បរិសុទ្ធិដែលគឺធ្វើឲ្យអ្នកដតីបរិសុទ្ធទៀតអានឹងទៅបានឈ្មោះថាបណ្ឌិតហើយបណ្ឌិតនឹងមិនកាត់ប្រយោជន៍ពីយ៉ាងទៀតប្រយោជន៍ខ្លួនឯងក៏មិនកាត់ប្រយោជន៍អ្នកដតីក៏មិនកាត់ប្រយោជន៍អ្នកដតីបានតែជាប្រយោជន៍រួមជាប្រយោជន៍សាធារណៈហ្នឹងណាជាប្រយោជន៍ជាតិហ្នឹងយើងនិយាយចំមកជាប្រយោជន៍ជាតិហ្នឹងហើយបើបុគ្គលដែលបំផ្លាញប្រយោជ
ទីមួយគិតល្អគិតសពគ្រប់នឹងគឺគិតល្អហ្នឹងហើយមិនគិតបៀតបៀនមិនគិតចង់អាឃាតមិនគិតព្យាបាទមិនគិតគុំគួនអីណាទេគឺថាគិតប្រកបទៅដោយធម៌មានន័យថាអត្តានឹងឧបមង្កត្វាយកខ្លួនឯងទៅឧបមង្កអ្នកដតីអ្នកដតីចង់បានសុខយ៉ាងណាយើងក៏ចង់បានសុខយ៉ាងនោះយើងចង់បានសុខយ៉ាងណាអ្នកដតីក៏ចង់បានសុខយ៉ាងនោះហ្នឹងបណ្ឌិតណាចាទី 2 ចឹងពាក្យខ្លះពុទ្ធលោកមិនពោលទេចឹងបុគ្គលដែលជាបណ្ឌិតគឺជាអ្នកដែលបានពោលនៅពាក្យពិតពាក្យត្រឹមត្រូវមិនមុសាដល់ហើយនឹងយើងហៅថាសម្ដីសុចរិតនោះនឹងបន្ទាប់មកទៀតខ្ញុំក៏ដែរអាត្មាសង្ខេបដោយជាស្រ័យដោយសារតែសុខភាពផងដែលគឺថាផ្ដាសាយហើយទី 3 នោះគឺធ្វើល្អធ្វើអំពើល្អអំពើអាក្រក់គ្មានអាចកំបាំងទេបើមិនចង់ឲ្យអ្នកដទៃដឹងលុះត្រាកុំធ្វើ ពិភពលោកនេះវាអត់មានអាចកំបាំងទេយ៉ាងច្រើនណាស់80ឆ្នាំក្រោយយើងងាប់បាត់គេដឹងរឿងនឹងទាំងអស់ពិភពការសិក្សាស្រាវជ្រាវអីសពគ្រប់គឺអត់ខ្វះទេមើលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានប្រមាណតាំងតែពី 2000 ឆ្នាំជាងមុនណានៅសពគ្រប់ដែរហើយមែននៅតែប្រទេសយើងមួយណាពីពេញពិភពលោក កលៃខ្លះគេយកទៅចាដាក់រហូតដល់ថ្មដល់មាសដល់អីសពគ្រប់អ្នកធ្វើអំពើអាក្រក់ក៏ចឹងដែរធ្វើអំពើអាក្រក់ការបំភ្លេចបំផ្លាញជិះជាន់គៀបសង្កត់បំបិទសិទ្ធអីសពគ្រប់ធ្វើបាបធ្វើទុកបុកម្នេញអ្នកដទៃហ្នឹងក៏វាមានន័យយ៉ាងដែរមិនបាត់ទេហើយចឹងព្រះអង្គសម្ដែងថាបើមិនចង់ឲ្យអ្នកដទៃដឹងថាខ្លួនឯងអាក្រក់លុះត្រាតែកុំធ្វើ ហើយបើសិនជាធ្វើហើយក្នុងពិភពលោកព្រះសម្មាសម្ពុទ្ធប្រកាសហើយថាគ្មានអាចកំបាំងទេបើអ្នកដតីមិនដឹងក៏គង់តែខ្លួនក៏គង់តែទេវតាដឹង
Hãy bà tê và đa mà đăng cục cúng thì luôn ai nhưng đăng dàng chậm bác. Bê mẹ ở nà xong này chỉ vốn nâng á, cả nặng tiếp sạp nâng cứ đau cả hai vậy. Đau cả hôn cả hai tiền hình tên đôi cô khiết tất cả ai sẽ đau mất á. Nâng người cứ thao vừa khó xa, cứ vừa chọc chập bê đang ngọt tư nâng cứ thao nức là nổ rộ á. Nức là nổ rộ. Vì bố thao mà nô dưỡng với miên nó đâm cái tệ miên ca kết lơ bị sạc. Ở vậy với dương đăng sạp cổ rụp chân tay. Đăng sạp sẽ cái đầy máu khi ông cả nà trong bàn lược lang đầu put để cả đại bệ sư ma sam put bậc ca sư đại thà tì muối đâu không vật tê thà sam cua đứng cứ vật tê để miền thọ miền vị đây tì pí vật thọ pí đâu vật tê sam cua đứng miền thọ miền vị đây hãy pull rót đứng nẹt đắc nom đứng ở thầu miền thọ hãy nẹt đắc nom đứng nẹt nẹt để trâu cái đắc nom cứ pull rót đứng trâu chìa với thà bộc cô bẹp ná để sạ sam gì nẹt đắc nom hãy bảo ông sư đại cho thà cứ bộc cô bẩn đất còn ao dầu bọc cồn pìa hay bọc cồn pìa đang miên thô ấy dừng từ bọc cồn chỉ mình đất đang miên lại cả nãy chẳng đi chẳng đi mà đứng vật tế cả nãy chừng rư bọc cồn đập nòm đang bàn trầm trứ đòi phep khla hán hay bọc cồn đại chừng rư đôi vật tế chỉ được tai dừng dừng khẹp khay trong còi tới chớ cứ tha pol rót trâu ta bệnh chân sứt rồi bọc luôn ở bên lình cầm lẹ liêm cầm âm yên cầm nơi miên ạt cầm bang chẳng đi chẳng đâu cứ tha bầm bình tờ tam sức nâng chăn tẹp bất bà con ụt đom và cái tệ bất bà con cứ ạc miên lẹ liêm ạc miên đòi ẩm nạch ấy thế cứ đòi ẩm nạch ụt đom và cái tệ nâng chăn tẹp bất bà con đâm bay chiết đâm bay bởi chiết chút nâng đâm bay miệt tổ phúm tức đây được bạc luôn cứ thả ạc miên đâm bay ấy mùa rìa rẻ nghề bọc cô cả na xâm rách chứ rư rư nẹ đắc nôm nẹ tầm nàng rồi bọc luôn đòi pra chăn tẹ mà nẹ sẽ ca xót chở rập trầm trâu bọc cô nô rồ mênh bàn phál bàn mèng cô cứ sẽ cái đây xót bật bọc cọt này hay bởi dương bọc đòi chăn tẹ khai khai bọc đòi mình mên chứ ở đông ngờ tệ mình mên giờ chăn tẹ đòi liếp đòi sẽ ca rạ em xem xếnh đó là bàn phál vinh của khai khai này mình bật bật cọt tế nâng chìm ràn bộ chạy chung đòi nhiệt nhôm cả nam chắc rụp ơn đòi xích ở đây xích khai bình nâng hay nhôm cả nà xong chìm ràn bộ bình nâng tế nhôm rì chô hay tìm bật chọc có xong bà mô nâng hạ bôn của xa lục rụp giang nông ca buộc nông bà sát sàn nì ca bọt tích bắt thua tăng ốc xong ôi bà tích Campuchia nẹ đập nôm rụp sát thạc bàn rộp tăng bì bà mạc sát ព្រះសម្តេចសង្ឃរាជគប់ព្រះអង្គសូមព្រះអង្គគង់ជាសុខហើយព្រះមហាក្សត្ររហូតដល់រាជរដ្ឋាភិបាលអ្នកដឹកនាំគ្រប់ឋានានុក្រមរបស់ជាតិព្រមទាំងប្រជាពលរដ្ឋគ្រប់រូបទាំងអស់សូមឲ្យលោកបានទទួលនូវពុទ្ធពរដ៏ប្រសើររបស់ព្រះហើយសូមឲ្យនៅជាសុខនិងប្រកបទៅដោយសុភមង្គលវឌ្ឍនភាព ដឹកនាំជាតិមាតុភូមិឆ្ពោះទៅកាន់នាវាសន្តិភាពពិតប្រាកដនៃពេលអនាគតនិងចាជួនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ឲ្យទទួលស្គាល់តែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារសូមចម្រើនពរសូមអរគុណគណៈអរគុណខ្ញុំកាលណាក្នុងនាមជាអ្នកសម្របសម្រួលកម្មវិធីអប់រំតាមបែបពុទ្ធសាសនានៃវិទ្យុខ្មែរប៉ុស្តិ៍ណកនេះសូមថ្លែងនៅ អំណរអគុណអេតឧបមាជាពុទ្ធប្រដ័យប្រគុណសង្ឃរកិតោដែលព្រះអង្គបានលះបង់ពេលវេលាហើយពេលដែលកំពុងមានសង្ឃដីកាពយល់នេះព្រះអង្គក៏សុខភាពមិនជាគ្រប់គ្រាន់ដែរទេកំពុងតែផ្ដាសាយគណៈប៉ុន្តែដោយទឹកប្រតិព្រះអង្គចូលរួមមានមោទនភាពចង់ឲ្យលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋាន បានសេចក្តីថាចង់ឲ្យប្រជាពលរដ្ឋដែលនៅក្នុងប្រជាណាចក្រកម្ពុជាទាំងមូលស្ដាប់ទៅហើយយល់ហើយនឹងអនុវត្តប្រតិបត្តិតាមដើម្បីឲ្យបានដែលហៅថាមង្គលគឺអ្វីដែលទាំងអស់គ្នាចង់បានសេចក្តីសុខសេចក្តីចម្រើនដល់សម្រាប់ខ្លួនសង្គមផងសម្រាប់ប្រជាជាតិផងដូច្នោះហើយបានជាព្រះអង្គខំ សម្ដែងពន្យល់ទាំងពេលដែលកំពុងតែមានអាការៈគឺផ្ដាសាយប្រចាំព្រះអង្គដូចនេះខ្ញុំកណ្ណាសូមថ្លែងអំណរគុណឥតឧបមាចំពោះព្រះអង្គហើយក៏សូមបញ្ជាក់បន្ថែមថាអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដឹងហើយថាប្រទេសខ្មែរយើងតិចទៀតមិនយូរប្រមាណទេមួយខែទៅខាងមុខទៀតហ្នឹងនឹងមានកម្មវិធីបោះឆ្នោត បោះឆ្នោតនឹងគឺដើម្បីយើងជ្រើសរើសយកអ្នកដឹកនាំប្រចាំឃុំរបស់យើងដើម្បីឲ្យទៅជាអ្នកដឹកនាំយើងទាំងអស់គ្នាទៅរកសេចក្តីសុខសេចក្តីចម្រើនគឺសុភមង្គល
chia mong cuốn đó là ổ đối đài ông Prasamput chia mẹ chắc bàn phân dùl nục nông mong cuốn là sốt tăng xàm sắp bầm bầy bạc kà chẳng tế đám bầy bàn xích đầy sốc xích đầy châm ràng bạc gọp đôi chuộc chê giới mong cuốn dương tăng ổ khí nế trâu án vật tàm Phút thọ vát này Prasamput chia mẹ chắc đối đài bà ông xong khả rạc thể tàu xuân sụp hiếp bàn xong đài anh phân dùl làm bánh mình bà ông nâng ổ lục sạp hai xong trẻ rì bì chà rà ná hai bê lè án vật nâu cạch ca tăng ổ nô bê kháng múc có xong án vật tàm nâng tàu đám bầy xích đầy sốc xích đầy châm ràng bà ông nâng lục nè sạp chê tì gồ rục nhóm cả nàng nhóm bà rì chô đã bàn phơ át thà thị bài chia nè xâm rộp xâm rùl cầm vị thi ọp rùm tam bài Phật sát sá nà nông nông ọc kà nì xôm krap vai bằng cung nâng xôm chùm riêp lìa xôm ọp rô cun nâng xôm ọc cun bạc. លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយមានខ្ញុំជេមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ.